សួស្តីគ្នាយើងដែលជាអ្នកអភិរក្ស Clash Clans នៅកម្ពុជាក៏ដូចជាសេរីចាស់និងសេរីថ្មីនៃការលេងនៅ Clash of Clans ដោយសារ Clash of Clans គឺមានគ្នាយើងច្រើនមែនតើមិនថាដល់ពេលនេះក៏មានប្រពន្ធកូនអ្នកខ្លះទៀតក៏អត់ទាន់មានអញ្ចឹងទៅផ្ដើមលេងឬក៏ទៅតែចាប់ផ្ដើមស្គាល់ដូច្នេះសម្រាប់គ្នាយើងណាដែលជាដៃ Clash of Clans ហើយរកនៅកន្លែង top up ក៏ដូចជា skin មិនថា skin queen មិនថា skin king មិនថា champion មិនថា warden ឬក៏ skin ផ្សេងផ្សេងៗបែបអីទៀតក៏ដោយក៏ឲ្យមានមានទាំងអស់ហើយជាពិសេសទៅលើ scenery មិនថា scenery size X size XL ឬក៏ size legendary ក៏ដោយហើយមិនថាក៏ដូចជារបស់របរទាំងអស់ដែលមាននៅក្នុង Clash of Clans គឺយើងអាចមក top up បានបើសិនជាត្រូវការ top up ហើយសម្រាប់តម្លៃវិញគឺក្រោមទីផ្សារមែនទែនហើយសម្រាប់វីដេអូនេះមានតែប៉ុណ្្នឹងទេហើយសម្រាប់គ្នាយើងណាដែលមាន clan town ធំហើយអត់សូវមានកូន team អីអាចហៅ admin ចូលផង admin ក៏ទៅไปចាប់ដើម start ឬក៏លេងសារថ្មីឯងទៅប្រទេសឬក៏ town ហ្នឹង level 8គ្នាយើងអរគុណច្រើនសម្រាប់វីដេអូនេះហើយការតាក់ទងមក admin គ្នាយើងអាចតាក់ទងទៅតាម Telegram ដែល admin បានធ្វើការដាក់នៅខាងក្រោម comment ក៏ដូចជាក្រុម Telegram ដើម្បីឲ្យគ្នាយើងចូលរួមបានផងដែរ bye bye ជួបគ្នាជាមួយនឹង admin នៅវីដេអូក្រោយសម្រាប់ដៃអភិរក្ស Clash Clans ទាំងអស់គ្នានៅកម្ពុជា។